បាទសំណួរនេះលោកយើងឃើញឥឡូវមានប័ណ្ណហាងចរើនដែរបាទតាមពិតមុននឹងបានដឹកតិចនៅក្នុងគំនិតសកម្មភាពជាទូទៅខ្ញុំបានលើកឲ្យថាការគិតផកគាត់ការចាប់ប្រាផកគាត់មិនមែនបែបសកម្មនេះគឺគាត់តែជាអាជីវករធម្មតាខ្ញុំអាចនិយាយបានថាទោះបីគាត់ចុះបញ្ជីកណ្ដោយមិនមែនថាគាត់ចុះបញ្ជីក្រុមហ៊ុនអនុលោមភាពផ្នែកច្បាប់ត្រឹមត្រូវឲ្យគាត់ជាសកម្មនេះជាងកានមិនមែនទេ ដោយសារច្បាប់តម្រូវទេបើណាមិនទេពេលខ្លះការគិតផុសគាត់ការចាប់តាមផុសគាត់នឹងវាធ្វើឲ្យគាត់គិតខុសបាត់ទៅហើយគិតខុសបាត់ទៅហើយអញ្ចឹងហើយនេះបាននិយាយថាពេលដែលគាត់បើកដំណើរការ5ឆ្នាំគាត់ជួបបញ្ហាភ្លៀមនឹងមួយនេះខ្ញុំមិនបានលើកដែរគឺគាត់មិនបានមើលអនាគតក្រុមហ៊ុនគាត់ពេលដែលប្រតិធំវាយ៉ាងម៉េចទេហើយចំនួនខ្លះតក្កណានៅតើភាសាចំនួនគេថាគាត់ខាតហើយកណ្ណាលើកដែលអាជីវកម្មវាមិនដូចយើងដើរទេណា ត aka ណាគាត់នៅតដ ael គឺគីវ៉ាគាត់បាទបាទអញ្ចឹងត្រូវចាំសក្ត្រេនពេសត្រូវប្រយ័ត្នហ្នឹងរឿងវិមាន2 3រឿងទី1របស់គាត់គឺมันអាចបង្រីកបានរឿងទី2ចំណេះដឹងរបស់គាត់គាត់មិនអាចបង្រីកវិសាលភាពធំបានទេព្រោះគាត់អាចប្រើទុនធានាមួយរីបប្រថែមគាត់បរិយទុនធានានេះគាត់បរិយតែលម្អនេះរឿងទី3គេហៅ financial perspective ការគិតហេតុរាយវិធុគាត់រយៈពេលវែងគាត់បានគិតទេ អញ្ចឹងដូចខ្ញុំធ្លាប់លើកខ្លះដែរពរង finance គឺគាត់អត់បានយក accuracy គាត់អត់បានយក financial expertise មក calculate ថាគាត់ទៅដើរ finance តាមរបៀបណាអញ្ចឹងពេលមួយគឺគាត់ frustrated ព្រៀង fault set ព្រៀងគឺចំនួនកំពុងតែចំណេញគឺគាត់គាត់ error ទៅលើ finance គាត់ down ព្រៀងតែម្ដងហ្មងអញ្ចឹងជាអាជីវកម្មទូទៅគាត់អត់បានគិតទេរឿងដែរបិទនៅក្នុងឱកាសនេះជាការមើលឃើញរបស់ខ្ញុំយើងឃើញបិទច្បាស់មិនណា ដោយសារអាជីវករខ្លះគាត់ចាប់ផ្ដើមក៏ប៉ុន្តែគាត់អបសម្ពិញអនុលោមភាពផ្នែកផ្លូវច្បាប់ឲ្យទៅទៅទីពេលដែលគេរុញផ្លូវច្បាប់ចូលទៅគាត់បានគ្នីបានទីមតអញ្ចឹងអមថាគាត់បានបងពុនតាមត្រូវគាត់បានជុំជីតាមត្រូវពេលដែលគេរុញច្បាប់ចូលទៅគឺគាត់ប្រកាសថាគាត់សំបត្តិនេះស្អីអង្ការចំណេញពីកឡ ोम នោះចំណេញអត់បងពុនចំណេញអីទៅទៅមកទោះអានឹងសម្រាប់អ្នកអត់បងទេបើអ្នកបងវាទៅតាមធម្មតាទេហើយរើមួយភ្លាម ទីពីរសម័យនេះបើខ្ញុំឃើញអាជីពកម្មដែលបတ်មួយចំនួនហ្នឹងມັນប្រកាសថាអាជីពកម្មហ្នឹងវាត្រូវខាតទេដោយសារគាត់អត់ apply technology អត់ apply technology បច្ចុប្បន្នបើបងឃើញនៅតាមផ្លូវអាជីពកម្មបတ်មួយចំនួនម៉េចបាទខ្ញុំគំនិតថាបတ်មួយចំនួនហ្នឹងបាទតែមានសម័យឃើញថាអ្នក online អ្នក apply ទៅលើ e-commerce ម៉ូតូរត់តាមផ្លូវច្រើនជាងមុនហ្នឹងរត់ច្រើនជាងមុន ភាសាក៏ជួបបញ្ហាអាជីវកម្មបើកហាងក៏ជួបបញ្ហាដែរដោយសារទីមួយគឺការពត់កងចំណីអាហារការពត់កងសម្ភារផ្សេងៗចូលទៅអនឡាញច្រើនណាស់កាត់បន្ថយអនឡាញបាត់ហើយកាត់បន្ថយទីផ្សារដែរជំនឿទៅ walk in បាត់ហើយទីពីរ digital ដែលគាត់ដើរមិនតន់នឹងឯងក៏បានត្រៀមទុកដែរម៉ោងនេះណែបើយើងមើលລະបងមកចំនួនគឺគាត់កំពុងតែកៅយកឱកាសម៉ោងនោះម៉ោងនោះយើងដឹងថា មនុស្សនៅតែត្រូវការហូបមនុស្សនៅត្រូវការប្រើប្រាស់គ្រាន់តែគាត់ convert ខ្ញុំអត់ថដូចជា office ចូលអញ្ចឹងម៉ោងនេះគឺមនុស្សខ្ញុំគិតទេណាប្រហែលជានៅប្រហែលឆ្នាំចុងក្រោយទៀតមនុស្សប្រហែលជាឡើងត្រូវការ office space ដោយក្រុមហ៊ុនខ្ញុំនៅក្រោមការគ្រប់គ្រងរបស់ខ្ញុំខ្ញុំបាននិយាយថាបើក្រាន់តែមកអង្គុយ office ដើម្បីបញ្ចូល data បាច់មកទេលើកឡើងតែអ្នកមកចេញទៅធ្វើ networking ចេញទៅហោ ទីផ្សារអានឹងចាំមកបើថាងអង្គុយក្រងបច្ចុប្បន្ន data តើយើងមាន platform ឲ្យគាត់អង្គុយនៅផ្ទះបានទេមិនបាច់មកចូល office ទេអញ្ចឹងនៅក្នុងពិភពលោកនេះលើកឡើងតែក្រុមហ៊ុនធំធំដែលគាត់ integrate data ពាក់ព័ន្ធនឹងសវនតិភិកក៏ឲ្យមនុស្សមកអង្គុយជីទូទៅគេកាត់បន្ថយអស់ហើយអញ្ចឹងបានជាយើងឃើញចុងក្រោយនេះអ្នកដែលធ្វើ office ធម្មៗក៏បរាជ័យទៅដើរ co-working space ទូទុយវិញទៅដើរតាមហាងកាហ្វេឃើញណាយើងទៅដើរមិនដែលឃើញទេមិនដែលឃើញមនុស្សទៅអង្គុយធ្វើការហាងកាហ្វេមិនណាបាទបាទឥឡូវនេះមនុស្សចូល អ្ហូបឥឡូវនេះយើងឃើញនេះយើងឃើញ Foodpanda គេដឹកច្រើនជាងមុនណានេះហើយដែលគាត់ត្រូវឲ្យតន់ទី2របបសេដ្ឋកិច្ចខ្ញុំសូមជម្រាបដល់សក្តានុពលទាំងអស់ដល់អតន់សក្តានុពលបែបសម័យថ្មីនេះបើមិនដល់អតន់ទេសង្គមតើបើកហាងធ្វើអាជីវកម្មស្អីមួយនៅប្រើមិនដល់ចាស់គាត់នឹងជួបបញ្ហាហីបាទបាទ